និយាយរឿងដេកយូសពបងប្អូនរឿងយើងដេកយូសពណាដេកយូសពរវើរវាយដូចភាកចិនអញ្ចឹងហើយបើអ្នកវែងឆ្ងាយគាត់ទៅរកគ្រូទាយផងគាត់ទៅស្អីផងអញ្ចឹងណាហ្នឹងហើយខ្ញុំដេកយូសពមួយរយៈខ្ញុំដេកយូសពពីមុនចូលឆ្នាំហ្នឹងខ្ញុំដេកយូសពដេកយូសពមកមុនចូលឆ្នាំហើយ10ថ្ងៃរហូតដល់ចូលឆ្នាំហើយតែកូនខ្ញុំវាថាម៉ែម៉ែឯងអ្នកធនអ្នកអាអញ្ចឹងក្រែងលោអីស្អីគេអឺមានអីមានអីអីចឹងណាហើយដូចថាយើងមានម្ចាស់មានអីចឹងណាខាងហើយខ្ញុំឆ្លើយថាម្ចាស់របស់ម៉ែមានទេវតាប្អិនប្រព្រំពពុទ្ធពធផ្សងទេក្រៅពីហ្នឹងមិនមែនម្ចាស់ម៉ែទេមកញ៉ៃញ៉ៃជាមួយអញយូសបអញដេកឆ្អែនកាប់ចុយម៉ែដល់កាប់ហើយកាប់ងាប់អញយកទៅដុតទៀតអញដុតកំតិចចោលទៀតគ្មានបានចាប់ជាតិគ្រប់ជាតិគ្រប់ច្រឡំមួយអញអញប្រាប់កាប់ឲ្យងាប់ហើយយកទៅដុតចោលទៀតក៏មកយូសបអីទៅពីនោះរឿងម៉ែមានទេវតាមានពពុទ្ធពធប្រសងម៉ែហើយក្រៅពីហ្នឹងញ៉ៃញ៉ៃមកឲ្យអញយូសបទៅពីនាំអញពីមកយកទៅភ្លឺអញកាប់ចុយម៉ែលើហ្នឹងឯងហ្នឹងហើយបងប្អូនខ្ញុំអញ្ចឹងតាខ្ញុំអូអត់បានទេជំនាញផ្ទះក៏ដោយបើនៅជាមួយគ្នាថែគ្នាឲ្យរៀបឲ្យជ័យឲ្យសការៈបើថាមិនថែទេយកកវត្តដេញកាប់ពេញអាផ្ទះហ្នឹងបងប្អូនធ្វើតាមខ្ញុំមកខ្ញុំធ្លាប់វាញ៉ៃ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 បងប្អូនខ្លះគាត់ញ៉ៃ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 ក្នុងគ្រួសារគាត់ដូចថាគាត់មានជំងឺជាពិសេសគឺជំងឺប្លែកក្នុងខ្លួនគាត់សឹងឆ្ងល់គាត់ចេះទៅរកគ្រូខ្មែរគាត់ទៅអីចឹងណាហ្នឹងហើយរកគ្រូស្អីស្អីចឹងទៅបងប្អូនយកល្អមានទៅលោកសង្ឃទេហ្នឹងហើយទៅលោកសង្ឃហើយបងប្អូនអត់ស្រួលជាពិសេសក្នុងផ្ទះយើងនឹងខ្លាំងជាងក្នុងផ្ទះយើងនឹងរឿងច្រើនជាងដូចចឹងទៅដូចខ្ញុំរោរាយកក្បត់តកួតកាប់តនេះតនោះប្រផុងប្រផាំងយកសាងអាសេមកយកធុងអាប៉ោត4ជ្រុងហ្នឹងមកវាយឯងប្រផុងប្រផាំងលន់ទុំតាំងទុំតាំងបងប្អូនណាយប់ឡើងយកសពឃើញយប់ឡើងឃើញហ្មងរត់ចេញពីផ្ទះយើងមានចាស់មានក្មេងមានកូនពីកូនធំរត់ពីរត់ចេញពីផ្ទះយើងឲ្យបត្រុយចេញទៅហើយចាប់ពីព្រលឹមដល់ពេលយើងធ្វើចឹងព្រលឹមឡើងគឺស្រឡះខ្លួនថេងតែម្ដងនេះខ្ញុំយូសពឆ្នាំនេះយូសពមុនចូលឆ្នាំ10ថ្ងៃចូលឆ្នាំហើយទេនៅយូសពទៀតតើកូននឹងថាម៉ែឯងតិចមានអីគេកាន់អីហ្នឹងទេមានស្អីកាន់មានទេវតាប្អិនប្រព្រំពពុទ្ធពធប្រសងទេក្រៅពីហ្នឹងក៏មកចូលមួយអញកាប់ងាប់បងប្អូនគាត់ថាប៉ុណ្ណឹងលែងយូសពប៉ុណ្ណឹងដេកលែងយូសពបងប្អូនជឿខ្ញុំកុំទុំកុំទុនតោតាទុនតោពិសេសពួកអាអស់អាមនុស្សបន្លំច្រើនជាងច្រើនជាងក្នុងផ្ទះដាក់រូបព្រះរូបប្របាត់អីមកស្លឹកអត់ចេះខុសទេអត់ចេះខុសទេបើយើងមិនដាក់ព្រោះអាហ្នឹងពួកអាហ្នឹងវាខ្លាចឲ្យតែឈើច្បងឆ្ពោក៏វាខ្លាចដែរហ្នឹងហើយមានតែច្បងឆ្ពោហ្នឹងយកមកពយួរតែក្នុងផ្ទះហ្នឹងក៏វាមិនហ៊ានផងពួកអាហ្នឹងហ្នឹងហើយជួយខ្ញុំមកបងប្អូនដាក់ច្បងឆ្ពោពយួរតែក្បាលដេកហ្នឹងក៏តែព្រួយខ្លួនដែរអត់មានពិបាកទេព្រោះអាពពួកអាអស់នេះវាខ្លាចណាស់វាខ្លាចណាស់ឲ្យតែក្រហមច្បងឆ្ពោរបស់លោកវាខ្លាចវាចាញ់បរមីវាចាញ់ធម៌ព្រះចាញ់សិលព្រះខ្លាំងណាស់ពួកអស់ហ្នឹងអញ្ចឹងយកមកដាក់ក្បាលដេកអូមិនហ៊ានទេហើយរូបប្របត់មកសន្លឹកមកគ្មានអីលើនឹងគ្មានអីធំជាងនឹងទេបងប្អូនជឿខ្ញុំធ្វើតាមខ្ញុំមកសុកតែហ្មងអត់មានអីនៅក្នុងផ្ទះយើងទេនឹងអត់មានអីនៅក្នុងផ្ទះយើងទេបើយើងមិនដាក់សោះដុតតធូកអត់បានទេដាក់តែប៉ុណ្ណឹងមកបបត់មួយសន្លឹកមកហើយនឹងច្បងឆ្ពោលោកសុំច្បងឆ្ពោលោកចាស់ចាស់យកមកពយួរមកលោកតាណាបច្ចៅអធិការសក្រាចវត្តច្បងចាស់ចាស់មកទៅថ្វាយអង្គមសុំពីលោកមកហើយឲ្យលោកប្រសិទ្ធិមកទៀតយកមកដាក់ទៅហើយបបត់មកប្រអត់យកទិញបបត់មកព្រះអង្គគេទៅឲ្យធ្វើបាយមកស្រាក់ឲ្យលោកអភិសេកហើយនឹងច្បងឆ្ពោយកមកដាក់ក្នុងផ្ទះយើងអត់មានអីហ៊ានទេបងប្អូនអត់មានអីហ៊ានទេខ្លាំងជាងសីមាទៀតពតសីមាទៀតហ្នឹងហើយធ្វើតាមមកភីទៅកុំឲ្យឈឺនេះឈឺនោះជួនកាត់ចេះឆ្ងល់ខ្លាចគេនេះនោះអីពេលអំពើអំពាន់អីអត់ទេអត់ទេយវាពួកវានៅក្នុងហ្នឹងច្រើនជាងនៅផ្ទះយើងច្រើនជាងអញ្ចឹងយើងដាក់អាហ្នឹងទៅលេងអាហ្នឹងទៅ។ ដាក់ច្បងឆ្ពោលោករូបបត់មក។